សួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនប្រជាកសិករដែលនិយមតាមដាន page ផ្លូវការរបស់គូបតាសៀងហ៊ីគ្រប់យប់មិញនេះ admin ទទួលបាន chat ផង call តាម Telegram ផងសារផង call លេខទូរស័ព្ទផងពីបងបុលគាត់ថាព្រឹកហ្នឹងត្រូវបងឯងត្រូវតែមកហាងជាប្រញាប់ជាបន្ទាន់ព្រោះគាត់ថាគាត់មានដំណឹងល្អដំណឹងពិសេសជូនទៅកាន់ប្រជាកសិករយើងអញ្ចឹងចង់ដឹងថាព័ត៌មានហ្នឹងគឺជាអីឥឡូវទៅជួបគ្នាទាំងអស់ជាមួយគាត់ទាំងអស់គ្នា បាទដោយសារខ្ញុំបន្ទាន់ admin មកនេះគឺចង់ឲ្យ admin ជួយផ្សព្វផ្សាយឲ្យ អីចា បាទដោយសារនៅក្នុងខែនេះយើងមាន promotion ពិសេសគឺយើងមាន free ចោលការប្រាក់ជូនអតិថិជនរយៈពេល6ខែនោះ អី អញ្ចឹង6ខែដំបូងហ្នឹងគឺអតិថិជនមិនបាច់អស់ការប្រាក់ទេ អីចា បាទហើយមួយទៀតសម្រាប់ promotion បន្តទៀតនេះយើងក៏មានបន្តជាមួយការថែមឈុតប្ដូរប្រេងរយៈពេល4ឈុតវាស្មើនឹង1600ម៉ោងជូនអតិថិជនដែរ 4ឈុតស្មើនឹង 1600ម៉ោង អាយ៉ាមិនត្រឹមតែចោលការប្រាក់ហើយយើងមានថែមឈុតអីគេមិនឈុតអី ឈុតថែទាំនិងឈុតប្ដូរប្រេង ឈុតថែទាំនិងឈុតប្ដូរប្រេងអីចាស់ចាស់ឥឡូវហ្នឹងលឺលហៀងលហៀងលហៀងមកថាក្រៅពី promotion ហ្នឹងយើងមានអីពិសេសកប់ក្រោមហ្នឹងទៀត សម្រាប់នៅក្នុងខែនេះយើងក៏មានជាមួយនឹងតម្លៃពិសេសទៅកាន់អតិថិជនដែរ អីចាស់ អញ្ចឹង ជាការបញ្ចុះតម្លៃឬក៏ជាការ សូមលាក់ទុកសិនអញ្ចឹងបើពុកម៉ែបងប្អូនមានចម្ងល់ពុកម៉ែបងប្អូនអាចតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏តាក់ទងតាមរយៈ page គូបតាស៊ីងហ៊ីបន្ទាយមានជ័យបាន គិតទៅខាងបងបុលគាត់ប៉ិនលាក់យើងណាបងប្អូនគាត់ប្រាប់យើងទេក្នុងវីដេអូគាត់ចាំឲ្យពុកម៉ែបងប្អូន chat មក page ឬក៏ call ទៅកាន់លេខទូរស័ព្ទដែលដាក់លើអេក្រង់អញ្ចឹងបើសិនជាពុកម៉ែបងប្អូនកុំភ្លេចតាមដាន page ផ្លូវការរបស់គូបតាស៊ីងហ៊ី Group ដែលមាន3សាខាគូបតាបន្ទាយមានជ័យគូបតាស្រុកក្រឡាញ់និងគូបតាសៀមរាបអរគុណពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយ គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគត។